Radio Free Asia. ប្រធានគណៈកម្មាធិការចម្រោះកិច្ចការព្រំដែនកម្ពុជាលោកវ៉ាកំហុងឆ្លើយតបទៅដំណាងរាជបកប្រឆាំងថាលោកនឹងមិនទៅពិនិត្យមើលបង្គោលព្រំដែនតាមលិខិតអញ្ជើញរបស់លោករៀលខែមរិននោះឡើយការឆ្លើយបដិសេធនេះធ្វើឡើងក្រោយពីបញ្ចប់កិច្ចប្រជុំបិទទ្វារលើបញ្ហាព្រំដែនរវាងគណៈកម្មាធិការចម្រោះកិច្ចការព្រំដែនកម្ពុជាវៀតណាមនៅថ្ងៃពុធនេះខ្ញុំមានកតាបកិច្ចឲ្យទៅគ្រប់លោកឯអធិបតីបាទខ្ញុំនៅខាងរដ្ឋាភិបាលទីបាទគាត់មាននីតិបញ្ញត្តិខ្ញុំនីតិប្រំបាទបាទគាត់ចុចឃើញចាក់ដៃអត់ដល់ឃើញចាក់ដៃខ្ញុំទៅខ្លួនឯងទៅចាំមកនេះដាក់ឲ្យដល់គិតដល់មួយរួចហើយយើងទៅមើលទៅមានរាហាគាត់បាទចាំទៅមើលទៅមានរាហាអត់ដល់ទៅទៅកិច្ចប្រជុំឡើងមកអត់ដល់ឡើយទៅអត់ដល់និយាយទៅខ្ញុំទៅជាជាបាទថ្ងៃណាបានបញ្ចប់ដែរបាទបញ្ចប់ហើយកាលពីថ្ងៃទី6កក្កដាតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលស្វាយរៀងលោករៀលខែមរិនចេញលិខិតអញ្ជើញលោកវ៉ាកំហុងទៅពិនិត្យមើលបង្គោលព្រំដែនកម្ពុជាវៀតណាមលេខ202និង203ត្រង់ចំណុចភូមិធ្លកឃុំថ្នោតស្រុកកំពង់រោខេត្តស្វាយរៀងលោករៀលខែមរិនបញ្ជាក់ចំហថាទោះជាលោកវ៉ាកំហុងមិនទៅតាមការអញ្ជើញក៏ដោយក៏លោកនៅតែដឹកនាំការពិនិត្យព្រំដែនលេខ202និង203តាមសំណូមពររបស់ពលរដ្ឋនៅថ្ងៃទី19កក្កដាការពីថ្ងៃទី28មិថុនាលោករៀលខែមរិនរួមនឹងប្រសង់និងប្រជាពលរដ្ឋជាង10នាក់បានរងរបួសបន្ទាប់ពីការប៉ះទង្គិចគ្នាជាមួយពលរដ្ឋនិងអាជ្ញាធរវៀតណាមនៅចំណុចភូមិធ្លកថ្មីឃុំថ្នោតស្រុកកំពង់រោក្នុងខេត្តស្វាយរៀងក្នុងនាមយើងជាជាតិខ្មែរក្នុងនាមយើងជាអាជ្ញាធរដែលដែលជាទីហ៊ានកងទ័ពប្រដាប់អាវុធរបស់ជាតិបិទគួរបន្តឲ្យជួនមកវាយខ្មែរនៅលើទឹកដីរបស់ខ្លួនហើយឈរមើលថាមានសមត្ថភាពបែបនេះនេះជាជាភាពកំសោយកំផុតហើយនេះជាភាពអាម៉ាស់របស់ជាតិខ្មែរការប៉ះទង្គិចគ្នានោះគឺនៅពេលដែលលោកនិងលោកថាជីថានាយកប្រណិបត្តិសហគមន៍ខ្មែរកម្ពុជាក្រោមសហការជាមួយសម្ព័ន្ធយុវជនខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យដឹកនាំយុវជនប្រសង់និងពលរដ្ឋប្រមាណ200នាក់នឹងអង្គទៅពិនិត្យបង្គោលព្រំដែនលេខ203ជាប់ក្នុងស្រុកមកហัวខេត្តឡុងអានប្រទេសវៀតណាមការចុះទៅមើលព្រំដែនហើយប៉ះទង្គិចគ្នានេះគណៈបក្សសង្គ្រោះជាតិបានរងការរិះគន់ថាធ្វើសកម្មភាពដើម្បីគៀងចំណេញប្រជាប្រិយភាពនយោបាយលោករៀលខែមរិនថ្លែងថាហេតុផលនេះហើយទើបលោកអញ្ជើញលោកវ៉ាកំហុងខ្ញុំរ៉ាន់សំណាងវិទ្យុអាស៊ីសេរីភ្នំពេញ